យ៉ាអេធ្វើអីហ្នឹង សស ចូល ញ៉ាំបាយនៅអូនធ្វើម្ហូបទុក ហើយ ញ៉ាំកាហ្វេនៅ នៅ អូនទិញអាវហើយ ណែអី ហ្នឹង ចូលងើបពីដេកណាបាយ នៅ ចូលស្អីគេនោះហើយអីគេនោះអាវស្អីទៀតហើយ Hello Kitty គិតធីស្អីយកមិញគិតធួយឥឡូវមកគិតធីស្អីទៅđấy អញអឺស្អីខោស្អីស្រុកស្អីគេណាកពើមែន ខោកូនតាឆ្មា អូជាកូនឆ្មាសម្រាប់បង ឆ្មាស្អីទៅអញហើយមិនហ្នឹងចេះមិនហ្នឹង គេទំទិញកៅអៅថ្មី អត់ដងកាហ្វេវិញតម៉ោង4មិនទិញឲ្យផឹកឥឡូវម៉ែទំងើបឡើងបើកភ្នែកមកលេងកាហ្វេនៅពីលើក្បាលប្រហើយ ថ្ងៃហ្នឹងអារម្មណ៍ល្អចុះធ្វើជាតួនាទីប្រពន្ធល្អ ពីមិនដែរអារម្មណ៍ល្អហើយបើអញរនដឹកសិនអីគេបើបានអារម្មណ៍ល្អបើ ឈួតមែន មិនសង្ស័យអាមានតែមួយហ្នឹងទេហើយសង្ស័យទាំងកូនសង្ស័យនេះមកអើតក្បាលញាប់ញយស្អីដែរហ្នឹងអាចថាគេហ៊ានស្អាតគេណា ហ៊ីស្អាតហ្នឹងហើយមើលមើលមើលពីក្រោយមើល មកពីក្រោយឡើងអែមើលពីមុខនេះមើលមកវប់ឡើងប៉ោង យើងហ្នឹងធ្វើឲ្យខ្ញុំប៉ោងហ្នឹង ហើយអីគេផលិតផលអីគេទៀតអី ផលិតផលខ្ញុំរៀងស្អាតមើលផលិតផលទៅឲ្យមើលតែខ្ញុំទៅបានទេ អត់សូវចាប់អារម្មណ៍ចាប់អារម្មណ៍ផលិតផលជាង យើងឥឡូវផ្លាច់ផ្លែចា ព្រោះវាភាគច្រើនគេសួរថារៀងស្អាតហ្នឹងគេប្រើអី ហ៊ីស្អាតខ្ញុំប្រើផលិតផល អ្នកអត់គិតឆ្ងល់ហ៎មិនខ្ញុំអ្នកប្រើឯណាមិនប្រើខ្ញុំទេប្រើផលិតផល ខ្ញុំប្រើផលិតផល មិនខ្ញុំធ្វើឲ្យរៀងស្អាតទេយល់អត់មកពីគាត់ប្រើផលិតផលមិនរៀងស្អាតមិនខ្ញុំធ្វើឲ្យរៀងស្អាតទេ ពេលខ្ញុំខ្ញុំប្រើអានេះរៀងស្អាតប៉ុន្តែខ្ញុំប្រើទីឲ្យធ្វើខ្ញុំប៉ោងពោះ អូនណាស់ បងប្អូនទាំងអស់គ្នាខ្ញុំសម្រេចចិត្តថាឈប់យកប្តីឯងព្រោះអីពេលខ្ញុំរៀងស្អាតទៅខ្ញុំប៉ោងពោះទៅ នេះទេហើយងើបទៅមកប្រហែលលោខៅដូរអី ប៊ីលីនកុំញញ៉ៃប៉ាប៉ាឬនៅក៏ ហើយអត់ដូរនេះហ៎ដូរកៅអៅដូរកម្រាលពូកអីចុះ ចាកម្រាលពូកពណ៌កាឈូកហ្នឹងអីនេះតុក្កតាខ្ញុំក៏ពណ៌កាឈូកដែរ អឺអញ អឺម៉ាក់ក៏ម៉ាក់អីកូន សូប៊ីលៀនក៏មិនខាធ្វើមកញោលើអង្គញោលើតុកអត់មានរៀបអីស្អាតស្អាតអីអ ស្អាតតានេះខ្ញុំខ្ញុំស្អាតតែខ្ញុំទៅបានទេ មក ប៊ីលីនកុំញ៉ៃប៉ាប៉ាកូន អូយអញ ថ្ងៃហ្នឹងប៉ាប៉ាជាស្ដេចយើងជាកូនចៅយើង យកកូនចាញ់ មកអើគូកក់ ឲ្យកូនសាក់ធុងមួយ សាធុកឯនេះសាធុក ទៅទៅយកបាយមក